បាទសូមលំអរកាយនិងគោរពជំរាបសួរបាទបងប្អូនលោកយាយតាអ៊ំពុកម៉ែមីមីងជាទីគោរពនិងជាទីរលឹកបាទអញ្ចឹងសម្រាប់ថ្ងៃទី18ខែ10ឆ្នាំ2025នេះបាទសម្រាប់ឆ្នោតយួន VIP បាទយើងក៏មាននៅតម្រុយលេខតម្រុយចែកជូនទៅកាន់បងប្អូនបាទដូចសមម្ដងដើម្បីបងប្អូនយកទៅធ្វើការផ្សងសំណាងចឹងមុននឹងយើងចូលទៅកាន់តម្រុយក៏ពុកម៉ែមីមីងកុំភ្លេចធ្វើការជួយចុច like ចុច share ទាំងអស់គ្នាដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទអញ្ចឹងសម្រាប់ថ្ងៃនេះបាទបងប្អូនពុកម៉ែមីមីលោកយាយតាយើងចូលទៅកាន់តម្រុយសម្រាប់ថ្ងៃទី18បាទខែ10ឆ្នាំ2025សម្រាប់ឆ្នោតយួនម៉ោង4ម៉ោង10កន្លះឆ្នោតយួនថ្មីបាទអញ្ចឹងសម្រាប់ឆ្នោតយួនថ្មីបាទថ្ងៃនេះបងប្អូនសូមធ្វើការលេងគឺសូមធ្វើការលេងខ្ទង់8និងសូមធ្វើការលេងខ្ទង់20បាទបាទចំពោះខ្ទង់20គឺពុកម៉ែមីសូមយក27 28រីឯខ្ទង់8វិញគឺយើងយក84 85បាទសម្រាប់បងប្អូនយកទៅធ្វើការបូកមកម៉ោង10:35នាទីហើយសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីបាទជារៀងរាល់ថ្ងៃយើងតែងតែមាននៅលេខពិសេស VIP លេខតូច2គ្រាប់បាទហើយបងប្អូនយកទៅធ្វើការផ្សងសំណាងបុក4ប៉ុស្តិ៍សេវាត្រឹមតែ50000រៀលទេបាទសូមបញ្ជាក់បងប្អូនឆ្នោតចេញចំទៅយកសេវាតាមក្រោយហើយសម្រាប់ម៉ោង4កន្លះឆ្នោតយន្តចាស់ក៏ដូចគ្នាគឺ2ម៉ោងហ្នឹងគឺយើងមានលេខពិសេសពិសេសសម្រាប់ធ្វើការចែកជូនទៅកាន់លោករដ្ឋបងប្អូនដែលចង់បានលេខអញ្ចឹងបងប្អូនកុំធ្វើការកុំឲ្យរំលងអាចធ្វើការ chat មកសុំទៅអរគ្នាបានបាទ chat ចូល page ដើម្បីយកលេខទៅធ្វើការផ្សងសំណាងបានបាទសម្រាប់ម៉ោង6:35នាទីវិញបងប្អូនសូមធ្វើការលេងខ្ទង់0និងសូមធ្វើការលេងខ្ទង់8បាទបាទ0នេះសូមបងប្អូនយក04 08បុកធ្វើការបុក A B C D ហើយចំណែកខ្ទង់8វិញគឺពុកម៉ែមីសូមយក81 82បាទ81និង82ដើម្បីយើងនឹងធ្វើការបុកលពុក A B C D អញ្ចឹងលោកយាយតាបងប្អូនខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណនិងជូនពរបងប្អូនសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាហេងហេងបាទ។